ទេអាឡម៉ង់បើភ្លឹកឈៀវអើក្រែប្រអវត្តរបស់ខ្លួនវាចូលទឹកដីរុស្ស៊ីគណៈអង់គ្លេសកំពុងរំចាំភ្លើងឈៀវពីសហរដ្ឋអាមេរិកដើម្បីអនុញ្ញាតឲ្យអ៊ុក្រែនបាញ់មីស៊ីលស្ទើមសាប់ដោចូលទឹកដីរុស្ស៊ីអ្នកនាំពាក្យសម្រាប់ក្រសួងការពារជាតិនៃប្រទេសអាល្លឺម៉ង់បានអន្តរាអាវុធទាំងឡាយដែលអាល្លឺម៉ង់បញ្ជូនទៅឲ្យអ៊ុក្រែនគឺអ៊ុក្រែនអាចប្រើប្រាស់អាវុធទាំងនោះបើករណីចាំបាច់នេះបញ្ជាក់តាមអ្នកនាំពាក្យក្រសួងការពារជាតិអាល្លឺម៉ង់ Wolfgang Büchner ដែលត្រូវបានចុះផ្សាយដោយបណ្ដាញផ្សាយព័ត៌មាន MSN ហើយចុះផ្សាយកាលពីថ្ងៃទី18សីហានេះបើតាមអ្នកនាំពាក្យក្រសួងការពារជាតិអាល្លឺម៉ង់រូបនេះកាលពីលោកចូលទៅក្នុងទឹកដីរុស្ស៊ីនៅក្នុងខេត្តគួបវាជាប្រតិបត្តិការមួយដែលរៀបចំទុកជាមុនប៉ុន្តែមានលក្ខណៈសម្ងាត់ដោយអ៊ុយក្រែនមិនបានធ្វើការផ្សព្វផ្សាយទៅបីតែប្រាប់ដៃគូសម្ព័ន្ធភាពក៏មិនបានដឹងផងដែរតែនេះជាការអនុវត្តនៃសិទ្ធិការពារខ្លួនដូចនេះអាល្លឺម៉ង់ក៏បើកសិទ្ធិឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរបស់អាល្លឺម៉ង់តាមលទ្ធភាពដែលអាចធ្វើទឹកបានបើគ្មានលក្ខណៈអ្វីដូចនេះអ្នកនាំពាក្យរូបនេះបានបញ្ជាក់ទៀតថាវាមានសារៈសំខាន់ដែលរដ្ឋាភិបាលនៃប្រទេសអ៊ុយក្រែនប្រកាន់ភ្ជាប់នឹងច្បាប់សង្គ្រាមអន្តរជាតិហើយអ៊ុយក្រែនបានធានាឲ្យនៅចំពោះមុខរដ្ឋាភិបាលទីក្រុងអាត់ឡង់នៅអ្វីដែលអ៊ុយក្រែនប្រព្រឹត្តអាវុធរបស់អាល្លឺម៉ង់ព្រោះគឺមិនសម្ដៅទៅលើគោលដៅនៃជនស៊ីវិលដូចនេះអាល្លឺម៉ង់គ្មានរដ្ឋបတ်អាវុធទាំងអស់របស់អាល្លឺម៉ង់ដែលអ៊ុយក្រែនកំពុងប្រព្រឹត្តនោះទេវាជាទីរបស់អ៊ុយក្រែនអ៊ុយក្រែនមានសិទ្ធិធ្វើអ្វីដើម្បីការពារជាតិរបស់ខ្លួនការពារមាតុភូមិរបស់ខ្លួនតែអ្នកនាំពាក្យក្រសួងការពារជាតិអាល្លឺម៉ង់នេះបញ្ជាក់ថាកងទ័ពអាល្លឺម៉ង់មិនជាប់ពាក់ព័ន្ធចំពោះបរិបត្តិការសឹករបស់កងទ័ពអ៊ុយក្រែនដែលវាចូលខិតគូនឹងតំបន់ផ្សេងៗទៀតនៅខាងក្នុងទឹកដីរុស្ស៊ីនោះទេអាល្លឺម៉ង់ជាប្រទេសផ្ដល់ជំនួយលំដាប់ទី2បន្ទាប់ពីសហរដ្ឋអាមេរិករុកក្រូសលេអូប៉ាត1លេអូប៉ាត2រាប់រយគ្រឿងសត្វតែផ្លិតនៅប្រទេសអាល្លឺម៉ង់អាល្លឺម៉ង់ជំនួយរថក្រោះនេះច្រើនជាងគេទាំងអស់បើធៀបនឹងបណ្ដាប្រទេសតែផ្ដល់រថក្រោះទៅឲ្យអ៊ុក្រែនក្រសួងការពារជាតិរុស្ស៊ីថ្មីៗនេះបានប្រកាសថាអាវុធរបស់អាល្លឺម៉ង់ក៏ត្រូវបានកងទ័ពអ៊ុក្រែនវាយប្រហារចូលខាងក្នុងទឹកដីរុស្ស៊ីនៅក្នុងខេត្តគួផបដែរជាមួយគ្នានេះក្រុមប្រឹក្សាអឺរ៉ុបបានបញ្ជាក់ផងដែរថាសមាជិកសហប្រជាជាតិមិនត្រូវអនុញ្ញាតឲ្យបញ្ជូនទ័ពចូលទៅជួយអ៊ុក្រែនហើយក៏គ្មានទ័ពរបស់ពួកគេនៅលើទឹកដីនៃប្រទេសរុស្ស៊ីដែលអ៊ុក្រែនកំពុងបើកប្រតិបត្តិការនោះផងដែរតែក្រុមប្រឹក្សាអឺរ៉ុបបញ្ជាក់ថាគាំទ្រអ៊ុក្រែនលោកការប្រើប្រាស់សិទ្ធិរបស់ខ្លួនវាចូលខាងក្នុងទឹកដីរុស្ស៊ីព្រោះជាសង្គ្រាមដែលអ៊ុក្រែនត្រូវតែមានសិទ្ធិធ្វើដូចនេះជាមួយគ្នានេះបណ្ដាអ្នកនយោបាយបកប្រឆាំងទៅក្នុងប្រទេសអាល្លឺម៉ង់ក៏បានគាំទ្ររដ្ឋាភិបាលរបស់អធិការបតី Halasku ដែលផ្ដល់សិទ្ធិឲ្យអ៊ុក្រែនប្រើប្រាស់អាវុធរបស់អាល្លឺម៉ង់បញ្ចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីដោយឡែកពីប្រទេសអង់គ្លេសវិញការចុះផ្សាយរបស់បណ្ដាញសាយព័ត៌មាន MSN ដែលបានថ្ងៃទី18សីហាក៏បានដឹងដែរថារដ្ឋាភិបាលចក្រភពអង់គ្លេសបានស្នើសុំរយៈពេល1ខែមកហើយការញ៉ាប់ពីសហរដ្ឋអាមេរិកដើម្បីឲ្យអង់គ្លេសប្រើប្រាស់មីស៊ីលស្ទើមសាប់ដូជាវិធីរយៈចំណាយឆ្នៃរបស់អង់គ្លេសនេះបញ្ចូលទៅខាងក្នុងនៃទឹកដីរុស្ស៊ីអ៊ុយក្រែនបានដាក់សំណើទៅ
អ៊ូលោកខាងលៃអរញ្ញាតឲ្យអ៊ូក្រែនប្រប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយដូចជាមីស៊ីលស្ទូមសាប់ដូមីស៊ីលអាតាប់ជំនួយរបស់សហរដ្ឋអាមេរិករបស់អង់គ្លេសរបស់បារាំងធ្វើយ៉ាងណាមីតសតិបញ្ចូលខាងក្នុងនេះទឹកដីរុស្ស៊ីប្របារាំងពីនេះពួកបច្ចាប់ប្រទេសមិនទាន់ធ្វើសេចក្តីសម្រេចណាមួយជាផ្លូវការនោះទេចំពោះសំណើរបស់រដ្ឋាភិបាលគៀវនៅកណាដាអ៊ូក្រែននៅពេលនេះកំពុងតែវាយសន្ធប់ចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីជាការដែលត្រូវវាយបកលើសិទ្ធិរបស់ខ្លួនរដ្ឋាភិបាលអង់គ្លេសបានប្រាប់សារព័ត៌មាន The Times សំណើដែលបញ្ជូនទៅឲ្យសហរដ្ឋអាមេរិកបាត់ផ្លូវឲ្យអ៊ុយក្រែនបាញ់ប្រហារគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយចូលទៅទឹកដីរុស្ស៊ីអាចនឹងទទួលបានចម្លើយវិជ្ជមានដែរថាមីស៊ីលស្ទូមសាប់ដូរបស់អង់គ្លេសដែលបញ្ជូនទៅឲ្យអ៊ុយក្រែនគឺជារឿងចាំបាច់ដែលអ៊ុយក្រែនប្រើប្រាស់អាវុធប្រភេទនេះដើម្បីវាយចូលទីតាំងជាច្រើននៃកងទ័ពរបស់រុស្ស៊ីនៅក្នុងទឹកដីរុស្ស៊ីក្រឡាមកទីក្រុងឡុងបានអញ្ញាតឲ្យអ៊ុយក្រែនបាក់កាវីប្រាដោយប្រើអាវុធរបស់អង់គ្លេសនៅក្នុងកម្រិតចាំបាច់បំផុតបើត្រូវវាយចូលក្រក្នុងនៃទឹកដីរុស្ស៊ីតែនៅពេលនេះអង់គ្លេសដាក់ការប្រុងប្រយ័ត្នទៅអ៊ុយក្រែនគឺករណីនៃការប្រើប្រាស់មីស៊ីលស្ទូមសាប់ដូជាមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អង់គ្លេសហើយប្រទេសបារាំងក៏មានមីស៊ីលរយៈចម្ងាយឆ្ងាយស្ទូមសាប់ដូផងដែរមីស៊ីលនេះវាអាចរត់បានពី250គីឡូម៉ែត្រទៅ300គីឡូម៉ែត្រមកដល់ពេលនេះអ៊ុយក្រែនពុំទាន់បាក់ការវាយប្រហារដោយបាញ់មីស៊ីលស្ទូមសាប់ដូឬមីស៊ីលអាតាប់ជំនួយរបស់អាមេរិកចូលខាងក្នុងនៃទឹកដីរុស្ស៊ីនៅទីដែលសមរភូមិកំពុងប្រយុទ្ធយ៉ាងសន្ធោសន្ធៅរវាងតបអ៊ុយក្រែននិងតបរុស្ស៊ីនៅក្នុងខេត្តគូក្នុងទឹកដីនៃប្រទេសរុស្ស៊ីចំណែកឯសហរដ្ឋអាមេរិកវិញថ្មីៗនេះបានបញ្ជាក់ជាថ្មីម្ដងទៀតទៅកាន់ប្រទេសអ៊ុយក្រែនថាអាមេរិកមិនគាំទ្រឲ្យអ៊ុយក្រែនបាញ់គ្រាប់មីស៊ីលអតាប់របស់អាមេរិកចូលខាងក្នុងទឹកដីរុស្ស៊ីនៅទីបើករណីចាំបាច់គឺអនុញ្ញាតឲ្យវាប្រាត្រមតែជាប់ព្រំដែនរុស្ស៊ីនិងអ៊ុយក្រែនតែប៉ុណ្ណោះតែជាមួយគ្នាទីក្រុងវ៉ាសិនតោនអនុញ្ញាតឲ្យអ៊ុយក្រែនបាក់កាវីប្រាដែលបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់អាមេរិកអាតាប់នេះអាចបាញ់លើកូតដៃជាច្រើនបាច់ចាំបាច់នឹងជួយអបតិក្រីបៀអ្នកដល់ពាក្យសម្រាប់ក្រុមប្រឹក្សាសន្តិសុខជាតិសិទ្ធិតវិមានចនកាប៊ីបានថ្លែងថាអ៊ុយក្រែនអាចប្រប្រាស់មីស៊ីលស្ទូមសាប់ដូរបស់អាមេរិកបាញ់ចូលជួយអបតិក្រីបៀបើចាំបាច់អ្នកដល់ពាក្យមន្ត្រីប៉ាន់តាហ្គោនបានបញ្ជាក់ទៀតថាជួយអបតិក្រីបៀមានបំណងជាដាច់ដីរបស់រុស្ស៊ីដូចទីអ៊ុយក្រែនប្រប្រាស់អាវុធរបស់អាមេរិកបាញ់លើទីតាំងយោធារបស់រុស្ស៊ីនៅគ្រីមៀគឺជារឿងដែលអ៊ុយក្រែនអាចធ្វើទឹកបាត់ចំពោះការវាយប្រហារនៅខាងក្រុមទឹកដីរុស្ស៊ីដែលកំពុងប្រយុទ្ធគ្នាដែលអ៊ុយក្រែនកំពុងវាយលុកយ៉ាងខ្លាំងនៅក្នុងខេត្តគូកនៃប្រទេសរុស្ស៊ីនេះបាទតាមអ្នកនាំពាក្យសម្រាប់មន្ត្រីប៉ាន់តាហ្គោនហ្សាប្រីណាស៊ីងបានអដិនថាទីក្រុងវ៉ាសិនតោនបារម្ភពីការបញ្ឆេះសង្គ្រាមកាន់តែខ្លាំងក្នុងទឹកដីរុស្ស៊ីដូច្នេះទីក្រុងវ៉ាសិនតោនមានការរដ្ឋបတ်ចំពោះការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកមីស៊ីលអាតាប់នេះដែលអ៊ុយក្រែនអាចប្រើប្រាស់ការវាយប្រហារបាញ់គ្រាប់មីស៊ីលនេះគឺទៅជួយអបតិគ្រីមៀវិគិសតិរបស់អ៊ុយក្រែនមកដល់ពេលនេះសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនប្រយុទ្ធគ្នាក្នុងទឹកដីរបស់រុស្ស៊ីដែលជាសង្គ្រាមអ៊ុយក្រែនលោកតបចូលទៅលោកនុយប្រទេសរុស្ស៊ីក្នុងលក្ខណ្ឌិកាវិបត្តិលើប្រទេសមហាអំណាចនេះវាចូលដល់ថ្ងៃ
ដល់ពីខែបារាប់ត្រឹមថ្ងៃ18សីហាលោកស្រីរេកាជាច្រើនបាននាំថាកំទ័ពអ៊ុយក្រែននៅតែមានសមត្ថភាពមានឱកាសវាយចូលទីតាំងរបស់កងទ័ពរុស្ស៊ីនៅក្នុងខេត្តគួរតែក្នុងស្ថានភាពយឺតយឺតដែរបើតាមការបញ្ជាក់របស់អគ្គមេបញ្ជាការកងទ័ពអ៊ុយក្រែនអាដាមសេនីអេលីសាំងស៊ីស្គីទីតាំងខ្លះអ៊ុយក្រែនអាចវាយចាប់បានពីទ័ពរបស់រុស្ស៊ី1គីឡូម៉ែត្រនិង3គីឡូម៉ែត្រក៏មានផងដែរតែនៅពេលនេះប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីស្រាស្គីបានថ្លែងអន្តរាគមន៍ទ័ពរបស់លោកកំពុងតែវាយពង្រឹងការពារការឈរជើងរបស់ខ្លួនចំណែករុស្ស៊ីនៅវិញបានអន្តរាគមន៍ទ័ពរបស់ខ្លួនបានវាយរុញច្រានទ័ពរបស់អ៊ុយក្រែនបានបណ្ដាបណ្ដាវិញហើយនៅពេលនេះបានសម្លាប់ទ័ពអ៊ុយក្រែនបាន24នាក់ទៀតផងប៉ុន្តែរុស្ស៊ីមិនបានបញ្ជាក់ថាតើទ័ពអ៊ុយក្រែនដែលបាត់បង់24នាក់លោកថានៅសមរភូមិណាលោកទីសមរភូមិតែអ៊ុយក្រែនសម្រុកវាយដើម្បីកាន់កាប់ឲ្យបានគឺទីក្រុងធំពីររបស់ខាត់គូគឺទីក្រុងសុនហានិងទីក្រុងសាមីខ្លះក្នុងដៃរបស់កងទ័ពអ៊ុយក្រែនហើយប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានហៅសកម្មភាពរបស់កងទ័ពអ៊ុយក្រែនបានហៅប្រទេសអ៊ុយក្រែនថាជាក្រុមភេរវកម្មដែលបានលើកទ័ពលុកលុយប្រទេសរុស្ស៊ីហើយបានប្រើប្រាស់អាវុធរបស់ពួកបច្ចេកប្រទេសបាញ់ចំលំនៅឋានសាគុំស៊ីវិលបណ្ដាលឲ្យជនជាតិរុស្ស៊ីស្លាប់និងរបួសជាច្រើននាក់ដល់ពេលនេះជនជាតិរុស្ស៊ីដែលរត់ភៀសខ្លួនចេញពីខាត់គូគឺមានជាង20,000នាក់